បាទសួស្តីបងប្អូនបាទថ្ងៃនេះបង្ហាញជូនបងប្អូនអំពីឆ្នាំងដាំបាយបាទកាត់បន្ថយជាតិស្ករបាទនេះម៉ូតពណ៌របស់គោនេះឆ្នាំងចម្រោះបាទនេះឆ្នាំងបាយធម្មតាបាទនេះប្រភេទពណ៌ដោះគោបាទនេះទឹកមាសបាទនេះសេរីម៉ូតចេញថ្មីបងប្អូនណាហើយតម្លៃគឺធូរថ្លៃបាទបងប្អូនមានលទ្ធភាពទិញប្រើបាទជាចេះជាចេះបងប្អូនយើងតាមខេត្តបាទលទ្ធភាព អាចជ្រើសយកសេរីម៉ូតនេះបាទគឺល្អស្អាតបាទហើយ touch screen បាទសេរី touch screen បាទយើងបើកមកនេះ function វាបាទមាន function វាច្រើនបងប្អូនណានៅខាងនេះ3ខាងនេះ3បាទខាងនេះមាន function វាមាននេះនេះដាំបាយអឺដាំបដាំបាយចុះជាតិស្ករបាទចំហុយ steam បាទហើយនឹងនឹងស៊ុបហើយនឹងមីតនឹងមីតនោះបាទ warm បាទហើយនេះ preset preset នេះនាទីយើងដូរនាទីវាបាទនេះឡើង cancel វាបាទនេះម៉ូតស្អាតបងប្អូនណាគឺរូបរាងស្អាតមែនតើបាទស្រស់ស្អាតបាទនេះនេះយើងដាំបាយអឺចម្រោះជាតិស្ករយើងបានពីកំប៉ុងបាទឆ្នាំងប្រហោងណាបាទបាទឆ្នាំងធម្មតានេះយើងដាំបាន4ណាបាទបើយើងដាក់មកពេញ5ប៉ុន្តែធម្មតាដាំបានតែ4ទេបងប្អូនណាដាំយើងដាំដល់5វាពេញពេកវាអាចឆ្អិនអត់ល្អបាទអញ្ចឹងនេះយើងដាំបាន4កំប៉ុងកំប៉ុងទៅដោះគោយើងណាបាទនេះពណ៌ដោះគោបាទស្អាតរាងស្អាត OK បាទនេះ OK បាទនេះក្រោយវាហើយគាត់ដល់គោលាយទឹកមាសបាទ promotion បាទនេះមាន promotion ថ្លៃពិសេសបាទសម្រាប់បងប្អូនយើងតែចង់ដាំបាយមិនកាត់បន្ថយជាតិស្ករបាទយើងដាក់អឺដូចគ្នាចឹងមកនេះហើយយើងដាក់ទឹកស្មើអង្ករអង្ករធម្មតាទឹកតំណឹងណាពេលយើងដាក់អង្ករមកយើងចាក់ទឹកទៅលើមកដាក់ត្រឹមស្មើគ្នាបាទបាទអញ្ចឹងវិធីងាយទឹកធម្មតាអង្ករតំណឹងដោយសារនៅក្រោមនេះយើងមាននេះដែរបងប្អូនយើងមានទឹកក្នុងក្បាត់ក្រុមបាត់ឆ្នាំងទៀតណាតែប៉ុន្នេះវាអត់ដល់ទេនេះនេះវាខ្ទាបជាងបាត់ឆ្នាំងខ្ទាបជាងទេបងនេះអញ្ចឹងទឹកវានឹងទឹកចម្រោះវានឹងធ្លាក់ទៅក្រោមមកឆ្នាំងនេះបាទហ្នឹងណាយើងចម្រោះនេះប្រភេទដើមចម្រោះជាតិស្ករបាទវាមិនបានធ្វើមកជាតិស្ករទេបងប្អូនបាទអ្វីដែលសំខាន់នោះជាតិម្សៅបាទជាតិម្សៅជាតិកាបូអ៊ីដ្រាតជាតិគេហៅថាកាឡូរីជាតិស្ករជា4បាទ4មុខបាទ4មុខដែលធ្វើឲ្យយើងញ៉ាំទៅវាលើសបាទជាពិសេសអ្នកដែលមានបញ្ហាសុខភាពបាទហើយនឹងអ្នកមនុស្សចាស់ហើយនឹងអ្នកដែលមានជំងឺទឹកនោមផ្អែមឬក៏អ្នកលើសជាតិស្ករបាទអញ្ចឹងអាចប្រើឆ្នាំងនេះបានបាទនេះតម្លៃវាធូរថ្លៃបងប្អូនណាគឺប្រហែលឆ្នាំងធម្មតាដែរម៉ូតនេះបាទនេះក៏ម៉ងមកសម្រាប់បងប្អូនដែលមានលទ្ធភាពទាបបាទឬក៏សូមមានលុយអញ្ចឹងណាបាទអញ្ចឹងអាចយករើសយកម៉ូតនេះបានបាទបើសិនបងប្អូនយើងមានចំណាប់អារម្មណ៍អាចតាក់ទង comment ខាងក្រោមឬតាក់ទងលេខទូរស័ព្ទឬក៏ Telegram បាទ015 71 98 98បាទហើយប្រព័ន្ធ Cellcard 085 78 79បងប្អូនណាបាទម្ដងទៀតបងប្អូនណា015 71 98 93បាទហ្នឹងគឺប្រព័ន្ធ Smart 015ហើយ085 78 78 79ហ្នឹងគឺប្រព័ន្ធ Cellcard ហើយលេខទាំងអស់ហ្នឹងសិតមាន Telegram បងប្អូនអាច add Telegram មក chat សួរបានព័ ព័ត៌មានលំលំអិតឬក៏ឆ្នាំងមុតផ្សេងផ្សេងៗទៀតណាសម្រាប់ឆ្នាំងដាំបាយឬសម្ភារៈផ្ទះបាយផ្សេងផ្សេងៗដែលបងប្អូនមានតម្រូវការប្រើប្រាស់ប្រចាំថ្ងៃ។